Elhamdülillahi Rabbil Alemin ve salatu ve selamu ala eşrefil enbiya ve mursalin Nebina Muhammed ve ala alihi ve sahbihi ecma'in ama ba' ve selamu aleyküm ve rahmetullahi ve barakatuh. Bapun islam tengah jati rab'an salat raya kici amal ibadat damin serak semkan mui ni kenang sasana islam bayang dal wici profet sunat muakkad haimin ulama mujumnun catuk ta wici fardu'ain minita wici wajab le na islam kru-kru Salat raya ni kami ingin jumlah 2 rakaat hai pe wilir bahwi cap dam pi tengah raya puh perman wiknal minit hai karau pi tengah raya perman dapram nanti rahot dal mun pe tengah terang rahot dal mun pe tengah terang hai jumlah raya fitrah ke sunat semerap yang jenis islam pun jip pe buntik lalai jumlah raya haji wing ke sunat salat awal waktu dan bayi yau pe wilir kerupkron ni kenongka semelah kurban cetuan dari jumlah Allah subhanahu wa ta'ala ពេលផងនឹងទីកន្លែងដែលយើងក៏បីប្រតិបត្តិសាឡារយាគឺនៅទីវាលមានន័យថាប្រសិនបើនៅក្នុងស្រុកភូមិមានទីវាលដែលអាចឲ្យអ្នកអ៊ីស្លាមប្រតិបត្តិសាឡារយាបើជាមហារួមគ្នានៅទីនោះបានការប្រតិបត្តិសាឡានៅទីវាលនោះគឺជាការល្អប្រសើរព្រោះជាការអនុវត្តតាមសុន្នាហ៍នប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីស្សាឡាមប៉ុន្តែមិនបញ្ហាទេដែលអ្នកអ៊ីស្លាមប្រតិបត្តិសាឡារយានៅតាមមស្ជីដក៏មិនបញ្ហាដែរ ហើយនៅក្នុងកលៈទេសៈដែលមានជំងឺរាតត្បាតដែលយើងមិនអាចប្រតិបត្តិសាឡាជាមាអះជាលក្ខណៈរួមនៅមស្ជីដនោះមិនបញ្ហាទេដែលអ្នកអ៊ីស្លាមប្រតិបត្តិសាឡារយាជាលក្ខណៈជាមាអះនៅតាមផ្ទះរបស់គាត់ហើយសាឡារយាមានចំនួន 2 រកអាត់ដែលអ្នកអ៊ីស្លាមគឺក៏បីប្រតិបត្តិវាបើទោះជាមិនអាចប្រតិបត្តិជាលក្ខណៈរួមនៅមស្ជីដឬក៏នៅទីវាល ក៏អ្នកអ៊ីស្លាមនៅតែអាចប្រតិបត្តិវានៅតាមផ្ទះរៀងខ្លួនជាលក្ខណៈបរិជ្ញាអាចជាមួយគ្រួសារឬក៏ប្រតិបត្តិវាម្នាក់ឯងក៏គ្មានបញ្ហាដែរប្រសិនបើគាត់នៅម្នាក់ឯងនោះរបៀបនៃសាឡារយាគឺដូចជាសាឡាសុនណត ផ្សេងៗទៀតដែរខុសគ្នាតែត្រង់តាក់បៀរសាឡារយាដែលបានបញ្ជាក់ប្រាប់រួចថាមានចំនួន 2 Allahu Akbar ជា takbir al-ihram ហើយក្រោយមកក៏សូត្រដុអាយទីតាតម្រងណាមួយនៃតម្រងតុអាយទីតាបន្តមកទៀតក៏តាក់បៀរ Allahu Akbar ហើយក្រោយមកក៏អាចសូត្រនៅចន្លោះ takbir ថា Subhanallah walhamdulillah wala ilaha illallah wallahu akbar ឬក៏ក៏អាចសូត្រថា Allahu Akbar kabira wa subhanallahi bukrata wa asila wa sallallahu ala Muhammadin an-nabi wa ala alihi wa sahbihi wa sallama tasliman katira ឬក៏សូត្រតម្រង ណាមួយក៏បានឲ្យតែជាទម្រង់នៃការថ្លែងអំណរគុណចំពោះអល់ឡោះសម្លើនិងសាឡាវ៉ាទៅចំពោះនប៊ីឬចំពោះបងប្អូនដែលគាត់មិនចេះសូត្រនៅចន្លោះតាក្បៀតនោះក៏មិនបញ្ហាដែរគាត់តាក្បៀតធ្វើយ៉ាងម៉េចឲ្យគ្រប់ចំនួន 7 ដងមុនពេលដែលគាត់សូត្រហ្វាទីហាហើយក្រោយមកគាត់ចាប់ដើមសូត្រហ្វាទីហាអូឌុបិលឡាហ៊ីមិនអ៊ីស្សាឡាមិរ៉ាហ៊ីមសូត្រហ្វាទីហារហូតដល់ចប់ក្រោយមកគាត់អាចសូត្រសូរ៉ាអល់អាឡាសុបហិសម៉ារ៉ាប៊ីកលអាឡារហូតដល់ចប់ហើយក្រោយមកទៀតគាត់រូគូ ដែលដល់នឹងសយោតដោយសាឡាធម្មតានៅរកាទី2ពេលដែលងើបពីសយោតទី2មកវិញគឺគាត់តាក់បៀរចំនួន5ដងអល់ឡោះអក្បរហើយគាត់អាចសូត្រនៅចន្លោះតាក់បៀរដោយនៅក្នុងរកាទី1ឬក៏គាត់អត់ចេះគាត់មិនចាំបាច់សូត្រក៏បានដែរគាត់តាក់បៀររហូតដល់គ្រប់ចំនួន5ដងហើយក្រោយមកគាត់សូត្រហ្វាទីហាហើយក្រោយពីហ្វាទីហាគាត់សូត្រសូរ៉ាអល់ហ្គាស៊ីយ៉ាហលអតាកាហាឌីទុលហ្គាស៊ីយ៉ាចំពោះអ្នកដែលគាត់មិនចាំសូរ៉ាអល់អាឡានិងសូរ
นี่คือระเบียบระบอบสลาระยะได้สังขัยภายสลาระยะนี้ขมิ้นอาดานนี่ถ้าขมิ้นแบงขมิ้นกอมัดให้กับขมิ้นการสลาวัดมุนเพลปฏิบัติสลาได้มีนิทาสลาระยะที่ขมิ้นอาดานขมิ้นกอมัดมุนนุตีให้กับขมิ้นสลาสุนัตอ้อมมุนนังกรายระยะได้จึงบวกขดบาระยะที่กบใบโซเวียนในกรายปีสลาระยะรุ่นนี่คือปัญหาไอ้กับเพียบในขนมศาสนาอิสลามหากดูชนะขดบาระยะคือข้อปีขดบาง่ายชิมัดดาขดบาง่ายชิมัดคือตรายอนุวัตวีมุนเปปฏิบัติสลาชิมัดดาไล่ขดบาระยะคือกิตรายโซเวียนในกรายเพดานสลาระยะรุ่นนี่คือประกาศไอ้กับเพียบในขนมศาสนาอิสลามบ่อยยิ่งนี่คือสำหรับเนตกอดปฏิบัติสลาระยะรุ่งนี้ในมุสลิมหรือก่อนในทีวีลละลายชีวบังโอเนกอดปฏิบัติสลาระยะในตามแต่ดูสถานเพียบปัจจุบันและมีจุงเงือริบัตยังมันอายปฏิบัติสลาระยะรุ่งนี้ในขนมสักภูมิแต่งมูลบ้านยังปฏิบัติสลาระยะรีริงครูในตามแต่ที่ละขณะครูสานุคือมันสุนัตอ้ายสุดขดบาระยะนุติมินิทาสุนัตรำใต้ปฏิบัติสลาระยะคือมีละขณะครุกรอนอาย
ហើយដូច្នេះសង្ឃឹមថាបងប្អូនអ៊ីស្លាមរបស់យើងនឹងប្រតិបត្តិសាលារយៈទាំងអស់គ្នានៅថ្ងៃរយៈសូមដុអាពីអល់ឡោះស៊ុបហានាហូវតាឡាឲ្យទទួលយកអាម៉ាល់អ៊ីបាដាតរបស់យើងទាំងអស់គ្នាវ៉ាសាឡឡោះអាឡានាប៊ីណាមូហាម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហាប៊ីអិចម៉ា